ហើយឥឡូវយើងវិលមកវិញម្សិលមិញយើងរៀនមកដល់ភាសាសួរញាតិញោមភាសាដើម្បីឲ្យភាសាកើតឡើងត្រូវប្រជុំធម៌ប្រមាណយ៉ាងឆបីយ៉ាងបងអីខ្លះគឺមានចក្ខុមានរូបចក្ខុហើយនឹងចក្ខុវិញ្ញាណព្រះអង្គនេះតើចិត្តនាំឲ្យកើតភាសៈឬក៏ភាសៈនាំឲ្យកើតចិត្តខាសៈនោះមកតាមចិត្តលោកចាស់គ្រូកណាចក្កណាយល់ព្រមចង់ណាស់ព្រះអង្គភាសៈនាំឲ្យកើតចិត្តឬក៏ចិត្តនាំឲ្យកើតភាសៈសូមចូលរួមគុណចាស់ចិត្តកើតឡើងចិត្តសឹកភាសៈនឹងក៏កើតឡើងដូចគ្នាភាសៈកើតចិត្តក៏កើតដែរកើតរួមជាមួយគ្នាភាសាជានាមធម៌ឬក៏រូបធម៌នាមធម៌ភាសាជានាមធម៌តើភាសាមានការប៉ះផ្ទុកយ៉ាងដូចម្តេចបើវាជានាមធម៌ដែលមិនអាចប៉ះផ្ទុកបានដោយរូបធម៌ផងតើវាប៉ះដោយរបៀបណាអត់ដែរអារម្មណ៍ព្រះអង្គមិនទេប៉ះបានន័យអារម្មណ៍ប៉ះបានន័យអីទៀតព្រះអង្គភាសាប៉ះបានពីរយ៉ាងទីមួយរូបប៉ះជាមួយរូបអាហ្នឹងក៏ចេញភាសាដែរមួយទៀតប៉ះភាសាអារម្មណ៍ដូចជាបញ្យលម្សិលមិញរឿងស្វាយនោះព្រះអង្គដូច្នេះគាត់នឹងឃើញហ្នឹងទៅអារម្មណ៍ហ្នឹងទៅប៉ះនៅក្នុងរូបហ្នឹងទៅទៅជាទីអត់វិជានាមធម៌អញ្ចឹងក៏កើតនៅក្នុងអារម្មណ៍ដែរព្រះអង្គភាសាហ្នឹងបានកុំលីព្រះអង្គហ្នឹងហើយតើផ្លែស្វាយជាភាសាឬក៏កន្លែងណាជាភាសាយើងមើលផ្លែស្វាយគេកំពុងហូបផ្លែស្វាយតើកន្លែងណាដែលយើងសម្គាល់ថាជាភាសាបានកន្លែងណាហៅថាភាសាភាសាតើតាមើលឃើញតើតាប៉ះយើគង្នមាើលព្រះអង្គយើងមើតលើតឃាើញយើងសម្លឹងឃើញទៅអាផ្លែស្វាយនោះវាមកប៉ះជាមួយកន្លងភ្នែកយើងហើយបានចិត្តដឹងកើតភាសាអញ្ចឹងអីទេយើងរំលឹកប៉ុណ្ណឹងចឹងអញ្ចឹងបើត្រឹមតែរូបធម៌និងរូបធម៌ប៉ះផ្ទុកគ្នាមិនតាន់ឈ្មោះថាភាសាទេឧទាហរណ៍ថាអាត្មាទះដៃប៉ុណ្ណឹងឈ្មោះថាភាសាហើយនៅដៃនិងដៃប៉ះផ្ទុកគ្នាអញ្ចឹងអាចជាភាសាអត់ភាសាព្រះអង្គភាសាមកប៉ះហើយភាចាសាក្រនឹងឡើងមកលំចាភាសាអីគេហ្នឹងដៃនឹងដៃប៉ះគ្នាប៉ុណ្ណឹងភាសាអីកាយសម្ផស្សជាកាយសម្ផស្សចូលនៅពេលដែលយើងគេងលក់ស្រាប់តែគេយកដៃនឹងដៃរបស់យើងមកប៉ះគ្នាអញ្ចឹងប៉ុន្តែយើងអត់ដឹងទេអាហ្នឹងជាភាសាបានអត់អត់ទេលំចាឧទាហរណ៍ថាកូនកំពុងគេងលក់ដល់ម៉ោងរៀនម្ដាយទៅដាស់កូនណាអូនភ្ញាក់ដល់ម៉ោងរៀនហើយម៉ោង7ហើយកូនអត់លើហើយក៏យកដៃទះកាប៉ះកូនគាត់មកដៃផាច់គាត់នៅតែអត់ដឹងអញ្ចឹងសួរថាតើកន្លែងហ្នឹងកូនហ្នឹងមានភាសាហើយនៅហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងមកដៃមានភាសាតែកូនអត់ផាសអត់មានកណាទៀតហេតុអីបានថាកូនអត់មានភាសាដោយសារកាយវិញ្ញាណអត់កើតណាណាកកណាយាវិញ្ញទាៀណតអត់បើកាយកវិញ្ាញាណអត់យកើតវិញ្ញភាាណចសិត្ាតកណាបានអីកើតជាមួយអត់អានហ្នឹងហើយអញ្ចឹងអត់កាយវិញ្ញាណកូននឹងអត់កើតអញ្ចឹងភាសាក៏ឈ្មោះថាអត់ពាល់ត្រូវដែររូបនឹងរូបបើយើងគិតរូបធម៌នឹងរូបធម៌ពាល់ត្រូវណាម្ដាយទៅទះកូនហ្នឹងតាមពិតរូបធម៌នឹងរូបធម៌មហាភូតរូបនឹងមហាភូតរូបប៉ះផ្ទុបគ្នាហើយអញ្ចឹងមានន័យថារូណាបធទម៌ៀតនឹងរូបធម៌ប៉ះហើយ
ប៉ុន្តែចិត្តវាអត់ដឹងចិត្តវាអត់កើតឡើងដល់ចិត្តអត់កើតឡើងឃើញឯងឃើញឃើញចិត្តសឹកនឹងវាបានអីទៅកើតព្រោះចិត្តជាប្រធាននៃសម្បយុត្តិធម៌ចិត្តជាប្រធានហើយប្រធានគេអត់កើតផងកូនចៅបានអីកើតណែបានអីអាស្រ័យអត់មានអញ្ចឹងមានចិត្តជាប្រធានយើងថ្មបញ្ជាក់ឡើងវិញកុំច្រឡំថាឲ្យតែវត្ថុពីរប៉ះទុកគ្នាដូចម្សិលមិញលើកមកអញ្ចឹងកុំឃើញថាឲ្យតែវត្ថុពីរប៉ះគ្នាសិតតែផាសៈមែនទេដោយយើងទះដៃអញ្ចឹងបើសិនយើងបំណងទះដៃខ្លួនយើងយើងដឹងអាហ្នឹងវាជាផាសៈប៉ុន្តែកន្លះទៀតដែលគេយកដៃមកយើងទះដែលយើងកំពុងកេងលក់ក៏អត់មានផាសៈឬក៏គេមកទះយើងកំពុងកេងលក់អាហ្នឹងក៏ឈ្មោះថាប៉ះដែរតែមិនឈ្មោះថាផាសៈកើតឡើងណ៎អញ្ចឹងយើងកំណត់នឹងគន្ធលោកឧទាឧទាហរណ៍ណ៎ដូចយើងកំពុងកេងលក់អញ្ចឹងបើសិនយើងអញ្ចឹងភាសាកើតដែរយើងក៏ឈ្មោះថាដាច់សិលដែរឧទាហរណ៍ថាយើងកំពុងកេងលក់ស្រាប់តែមានអីគេយកស្រាមកបច្រកអីចឹងទៅណ៎ដាក់ចូលក្នុងមាត់ពេលដែលយើងមានអារម្មណ៍ថាអូហ្នឹងរសជាតិស្រាដឹងថាទឹកចូលនៅក្នុងមាត់អាហ្នឹងយើងក្នុងពេលហ្នឹងវិញ្ញាណដឹងតែវិញ្ញាណដឹងឈ្មោះថាផាសៈតែបើវិញ្ញាណអត់ដឹងអត់ដឹងអីសោះហ្មងណាចូលទៅក្នុងគេមានវិធីបាញ់បញ្ចូលទៅអាហ្នឹងมันឈ្មោះថាផាសៈទេវាជារូបធម៌សត្វរូបធម៌និងរូបធម៌ប៉ះគ្នាអ្នកគ្រូកណ្ណានមស្ការសូមសួរកន្លែងនឹងតិចតើកណ្ណាចង់និយាយថាមកខាងទៀតផាសដូចជាក្បាលប្រពែមកខាងមានវិញ្ញាណមកខាងទៀតអត់វិញ្ញាណនឹងអត់ហៅភាសាសំភាសាបានទេលោកចាស់មកខាងណាមានវិញ្ញាណមកខាងណាអត់អើយកណាយល់ថាមកខាងដែលប៉ះខ្ទប់មកខាងទៅមកខាងមានវិញ្ញាណមកខាងអត់វិញ្ញាណវត្ថុមកខាងមានវិញ្ញាណវត្ថុមកខាងអត់វិញ្ញាណនឹងអត់ហៅសំភាសាបានទេលោកចាស់ខ្ញុំឧទាហរណ៍មើលវត្ថុណាមកខាងអត់មកខាងមានឧទាហរណ៍ថាដៃមិនមានវិញ្ញាណវាកាយវិញ្ញាណនោះចាស់ហើយទៅប៉ះនឹងដុំថ្មឬក៏ប៉ះនឹងអវ័យដែលអត់វិញ្ញាណអានឹងអត់ហៅថាសំភាសាកើតទេលោកចាស់មែនញោមអានឹងមានភាសាអត់បើប៉ះដុំថ្មមានតាលោកចាស់ព្រោះអីកាយវិញ្ញាណយើងដឹងមានតែអាត្មាបញ្ជាក់សំណួរនឹងឡើងវិញថាអញ្ចឹងចម្លើយគឺមានភាសាអញ្ចឹងណាមានភាសាតែដុំថ្មអត់មានភាសាទេតែយើងអ្នកប៉ះហ្នឹងមានភាសាយើងមិនដឹងស្ទាបដុំថ្មរឹងរឹងណាអាដុំថ្មដូចក្តៅក្តៅនៅហាលថ្ងៃឃើញទេអញ្ចឹងយើងដឹងបានដោយសារមានណាមានកាយវិញ្ញាណកើតឡើងភាសានឹងកើតតែដុំថ្មមានដឹងខ្យល់អីដុំថ្មអត់មានវិញ្ញាណដឹងអញ្ចឹងភាសាអត់កើតណាយើងទៅប៉ះខ្មោចទៅអញ្ចឹងដែរគេអាចារ្យផ្លុកដុតខ្មោចហ្នឹងមកគេយកទៅចុះតែដុតអត់មានឈើណាអត់ឈើផងហ្នឹងថ្ងៃនេះអញ្ចឹងយើងអ្នកដុតហ្នឹងខ្មោចហ្នឹងមានតែដឹងខ្យល់អីតែយើងដឹងកាយវិញ្ញាណយើងដឹងប៉ុណ្ណឹងញោមវិញគេតាមានអីបញ្ជាក់កណាទៀនកណាឧទាហរណ៍ថាយើងពាក់ស្បែកជើងលោកម្ចាស់គ្រូពាក់ស្បែកជើងហើយយើងទៅជន់នៅលើថ្មអញ្ចឹងទៅអាហ្នឹងអីអីអាចថាជាភាសាបានអរលោកម្ចាស់គ្រូហើយមួយទៀតឧទាហរណ៍ថាអីអញ្ញួរដំលើក្បាលដែកគោលអញ្ចឹងអាហ្នឹងអាចជាភាសាដែរលោកម្ចាស់គ្រូ
អាហ្នឹងដូចជាអត់មានវិញ្ញាណទៅលំចាស់គ្រូជួយបញ្ជាក់កន្លែងហ្នឹងតិចពាក់ស្បែកជើងដើរហាលក្តៅអត់ក្តៅជើងសោះជាន់លើដុំថ្មអីចឹងលំចាស់គ្រូតែយើងជាន់នឹងស្បែកជើងជើងតល់ឲ្យបានប៉ះផងស្បែកជើងវាមិនដឹងតិចក្តៅអីស្បែកជើងហ្នឹងឯរូបធម៌និងរូបធម៌ប៉ះគ្នាហ្នឹងប៉ុន្តែអ្វីដែលយើងដឹងបានគឺយើងដឹងត្រឹមស្បែកជើងជើងយើងវានៅលើស្បែកជើងអញ្ចឹងយើងដឹងនឹងដឹងនៅលើស្បែកជើងតែខាងក្រោមស្បែកជើងមិនដឹងព្រោះវាជារូបធម៌និងរូបធម៌ដូចគ្នាស្បែកជើងក៏ធាតុមិនដឹងដីក៏ធាតុមិនដឹងថ្មខាងក្រោមក៏ជាធាតុអត់ដឹងដូចគ្នាមានន័យថារូបធម៌ប៉ះនឹងរូបធម៌มันឈ្មោះថាភាសាទេហ្នឹងมันឈ្មោះថាភាសាទេកណាទៀតហើយអីគេអឺថាញួរដាំលើដីកូលអញ្ចឹងអូហ្នឹងញញួរក៏ជារូបធម៌ហើយដេចកូលក៏រូបធម៌អញ្ចឹងបើរូបធម៌និងរូបធម៌វាមិនដឹងអីវាចេះឈឺអីដេចកូលអត់ទេកណាទៀតញញួរដំគ្នាឡើងហិលមុខឲ្យមានដឹងឈឺអីអត់ប៉ុន្តែអ្នកណាអ្នកឈឺអ្នកម្ចាស់ហ្នឹងវាកាន់ញញួរយូរយូរទៅវាសឹកដៃរិចដៃឲ្យឈឺឈឺកាយវិញ្ញាណមានផាសៈនៅកាន់ដងញញួរដៃតែក្បាលញញួរវាអត់ដឹងអីតែបើផ្លាត់ដៃត្រូវអាហ្នឹងបានដឹងកណាទៀតអញ្ចឹងតបងស្វែងគុំកណាសុំទូលសួរមួយតាដូច្នេះទោះជាមិនក៏ដោយគឺនៃវាអាចបញ្ចូលទៅមួយថាបើសិនជាមានវិញ្ញាណអាហ្នឹងគឺមានភាសាសម្រាប់អ្នកដែលមានវិញ្ញាណនោះតែប៉ុន្តែបើអ្វីដែលអត់វិញ្ញាណគ្មានភាសាទេអាពួកអត់វិញ្ញាណគឺអត់មានភាសាទេភាសាចំពោះតែអ្វីដែលមានវិញ្ញាណតែប៉ុណ្ណឹងទៅអងស្វែងគុំនេះត្រូវអត់ទៅអងអើត្រែត្រែកណាចង់ឧទាហរណ៍មួយថាឡានហើយនឹងឡាននេះគឺជារូបធម៌ទេពីរនឹងបុកគ្នាបុកគ្នាអញ្ចឹងភាសៈដែលកើតឡើងគឺវិញ្ញាណរបស់យើងឃើញហ្នឹងគឺកើតភាសៈហ្នឹងលោកចាស់អញ្ចឹងសភាវៈដែលឡានប៉ះគ្នានោះឡានបុកគ្នានោះក៏មិនមែនជាភាសាដែរណាទៀនយើងបានឃើញនេះទៅជាភាសារបស់យើងមានតន័អយរគុណមកបុកជាមួយនឹងភ្នែកយើងហើយយើងលើកពីគោជុលគ្នាហ្នឹងប៉ែជុលគ្នាហ្នឹងហ្នឹងអារម្មណ៍ក្នុងលោកទាំងអស់បើសិនជាមិនប៉ះជាមួយនឹងភ្នែកយើងទេចក្ខុវិញ្ញាណអត់ដឹងស្មើនឹងអត់ស្មើនឹងមិនមានភាសាទោះបីជារបស់មានវិញ្ញាណក៏ដោយបើសិនជាយើងអត់មើលទេអូម៉ាថាញាតិញោមរក្សាថ្ងៃឧបោសថថ្ងៃហ្នឹងញោមរក្សាឧបោសថញោមមិនអាចទៅមើលល្ខោនមើលល្បែងល្បាំអីបានទេថ្ងៃហ្នឹងឧទាហរណ៍អញ្ចឹងអញ្ចឹងញោមនៅផ្ទះហ្នឹងកូនចាក់រឿងភាគថៃកូនចាក់មើលរឿងអីរឿងអីនៅក្នុងផ្ទះហ្នឹងទៅគេរាំគេច្រៀងនៅផ្ទះហ្នឹងទៅឧទាហរណ៍គេជប់លៀងថ្ងៃហ្នឹងតែយើងអត់ខ្វល់ជាមួយនឹងរឿងហ្នឹងទាំងអស់ណែយើងអត់ខ្វល់ជាមួយទេកូនលេងអីលេងទៅអញស្ដាប់ធម៌តិចមកប្រកាសតែយើងអត់មានផ្ដោតអារម្មណ៍ទៅសំឡេងហ្នឹងទេមកផ្ដោតតែរឿងធម៌អញ្ចឹងភាសារបស់ញោមនៅតែជាមួយនឹងធម៌ភាសាមួយចម្រៀងអត់ភាសាជាមួយនឹងការរាំច្រៀងអត់អញ្ចឹងញោមរក្សាឧបោសថបានហើយល្អអត់មានដាច់សិលអីទេហ្នឹងអញ្ចឹងអាពីព្រោះអីពីព្រោះចិត្តរបស់យើងអត់បង្អោនទៅកាន់អារម្មណ៍នោះទោះបីជាវិញ្ញាណនិងវិញ្ញាណគេរាំគេច្រៀងគេសត្វមនុស្សរាំមនុស្សច្រៀងតែបើសិនយើងអត់មានចិត្តបង្អោនទៅដើម្បីកាន់អារម្មណ៍នោះទៅស្ដាប់អារម្មណ៍នោះទៅមើលរឿងនោះវាអត់ជាកំហុសអត់ជាបញ្ហាມັນឈ្មោះថាថាសៈទេណាតែបើយើងបង្អោនទៅគណៈណាគណៈហ្នឹងឯងថាសៈក្នុងគណៈនោះហ្នឹងអាត្មាក៏បញ្ជាក់ថាມັນនិយាយតែរឿងអត់វិញ្ញាណទេសូម្បីតែ
មនុស្សនិងមនុស្សក៏ដោយគេឆ្លោះគ្នាក៏ដោយយើងអត់បង្អន់ដើម្បីមើលអត់យកចិត្តទុកដាក់អត់ខ្វល់មានតែរឿងនឹងមកចូលក្នុងវិថីចិត្តយើងអីនឹងប៉ុណ្ណឹងកណាសូមនមស្ការលោកម្ចាស់គ្រូពីចម្ងាយកណាមានសំណួរមួយថារឿងភាសានឹងខ្ញុំកណាមានឪពុកមាគាត់លងិតភ្នែកថាដូចជាពីកំណើតដែរព្រោះអាយុ5ឆ្នាំគាត់លែអត់សូវដឹងអីតែគាត់លងិតភ្នែកប៉ុន្តែខ្ញុំកណាបែកគាត់ឆ្ងាយមកអញ្ចឹងគាត់នៅចងចាំមិនមែនតាមរយៈចក្ខុវិញ្ញាណទេគាត់នៅចងចាំតាមរយៈសោតវិញ្ញាណឧទាហរណ៍ថាខ្ញុំកណាទៅជួបគាត់អញ្ចឹងគាត់ឮសំឡេងគាត់អាចថាខ្ញុំកណាបានអញ្ចឹងកណាពេលហ្នឹងភាសាតាកើតឡើងតាមរយៈសោតវិញ្ញាណយើងទានចាស់មិនមែនជាចក្ខុវិញ្ញាណព្រោះគាត់មើលអត់ឃើញទេតែគាត់ដឹងឈ្មោះខ្ញុំកណាអីអ្នកណាក៏ដោយគាត់ដឹងតាមរយៈការស្ដាប់សំឡេងអញ្ចឹងគណៈពេលហ្នឹងភាសាកើតឡើងវាអត់មានតាមចក្ខុវិញ្ញាណណាលោកចាស់កណាសូមអរគុណវានាំឲ្យចក្ខុវិញ្ញាណកើតយើងសិក្សាក្នុងបរិឆាទី1របស់យើងហ្នឹងវាមានចក្ខុប្រសាទមិនតាន់បែកធ្លាយបើសិនជាគាត់ខូចចក្ខុប្រសាទមានផ្នែកគាត់ខូចបាត់ទៅហើយភាសាតាមចក្ខុវិញ្ញាណក៏អត់មានភាសាតាមផ្នែកហ្នឹងគឺអត់មានតរទៅសោះមួយជីវិតរបស់គាត់ហ្នឹងមិនដែលស្គាល់រូបទេហ្នឹងបើខ្វះពីកំណើតតែបើគាត់ពិការនៅពេលវ័យណាមួយគាត់បានទៅជាខូចផ្នែកអញ្ចឹងគឺភាសាដែលកើតតាមចក្ខុវិញ្ញាណរបស់គាត់ក៏លែងកើតហ្នឹងហើយហើយឈ្មោះដែលឮហ្នឹងមិនមែនជួនកាលអាចពីមុនក៏ធ្លាប់ឃើញមុខញោមក៏ធ្លាប់ស្គាល់ឈ្មោះញោមអាហ្នឹងជារឿងមួយទៀតប៉ុន្តែបើសិនជាគាត់មិនដែលឃើញមុខញោមទេប៉ុន្តែឮឈ្មោះញោមឮសាច់ញាតិប្រាប់អាញោមចន្ទធីត្រូវក្មួយត្រូវអីជាដើមទៅអញ្ចឹងការចងចាំរបស់គាត់តាមរយៈត្រចៀកតាមរយៈសោតសម្ផស្សសម្ផស្សភាសានៅតែកើតតែភាសាក្នុងចក្ខុវិញ្ញាណអត់តែភាសាហ្នឹងមកកើតជាមួយនឹងសោតវិញវិញ្ញាណមកលឺសំឡេងវិញអញ្ចឹងណាហ្នឹងហើយលោកម្ចាស់គណៈពេលហ្នឹងគាត់សញ្ញាចងចាំរបស់គាត់អញ្ចឹងឯងលោកម្ចាស់កើតតាមរយៈការសោតវិញ្ញាណនិងភាសាគឺកលិសាការសញ្ញាចងចាំហ្នឹងឯទៀនអើគណៈយកលទៀនគណៈអរគុណភាសានៅតែកើតគណៈចិត្តនៅតែមានការដឹងភាសានៅតែកើតបើមិនជាទោះបីចាស់ទៅវង្វេងវង្វាន់ទៅជាលែងឮភ្នែកលែងឃើញអីក៏ដោយវានៅមានប្រសាទទៅរូបដតីទៀតមិនតាន់ខូចដូចជាដាក់មិនតាន់ខូចច្រមុះមិនតាន់ខូចបើទោះជាប្រសាទហ្នឹងខូចទាំងអស់ក៏ដោយហ្នឹងហើយកាយប្រសាទហ្នឹងលែងដឹងក៏ដោយក៏នៅមโนសម្ផស្សមួយទៀតនៅមានការគិតលែងសកម្មភាពហ្នឹងហៅថាមនុស្សរុក្ខជាតិលែងដឹងលែងកម្រើកអីទាំងអស់ក៏ដោយមិនមែនអស់ភាសាទេអស់ភាសា5ទៀតតែនៅភាសា1គឺមโนសម្ផស្សអស់